មកដឹងលម្អិតពីរដ្ឋមន្ត្រីស្ត្រីវ័យក្មេងក្រសួងពាណិជ្ជកម្មលោកជំទាវចោមនិមលក្នុងចំណោមរដ្ឋមន្ត្រីថ្មីទាំង28រូបក៏សម្គាល់ឃើញមានតិចរូបណាស់ជាស្ត្រីក្នុងនោះក៏មានវត្តមានមេដឹកនាំវ័យក្មេងលោកជំទាវចោមនិមលដែលជាមេដឹកនាំមួយរូបកំពុងកាន់តំណែងកំពូលក្នុងជួររដ្ឋាភិបាលក្នុងនាមជារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មតាមរយៈប្រភពខ្លះថាលោកស្រីកើតនៅថ្ងៃទី17ខែសីហាឆ្នាំ1976ឯខ្លះទៀតថាលោកស្រីកើតនៅថ្ងៃទី18ខែឧសភាឆ្នាំ1980ក្រោមវងត្រកូលអិសរាជជនដែលមានឪពុកជាអតីតរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍ពលគឺឯកឧត្តមកតិស្ថាបណ្ឌិតចុងប្រសិទ្ធនិងមានម្ដាយជាលោកជំទាវឧកញ៉ាទេពបុប្ផាប្រសិទ្ធលោកជំទាវចោមនិមលក៏មាននៅបងប្អូនបង្កើតចំនួន3នាក់នោះគឺឯកឧត្តមចោមបុរិទ្ធជាអនុរដ្ឋលេខាធិការក្រសួងឧស្សាហកម្មនិងលោកស្រីចោមក្រស្នាដែលជាអគ្គនាយិកាក្រុមហ៊ុន Soma Trading Co Ltd រួមជាមួយបងប្អូនចិញ្ចឹមម្នាក់ទៀតគឺលោកស្រីចោមសុធារាងាកមកមើលជីវិតពេលកុមារភាពកុមារីចោមនិមលស្ថិតក្នុងវ័យសិក្សាក្រេបចំណេះដឹងដោយធ្លាប់រៀនសូត្រនៅសាលាបឋមសិក្សាចតុមុខក្រោយមកបានផ្លាស់ទៅបន្តការសិក្សានៅបរទេសជាមួយចំណេះជំនាញមានគំនិតជ្រៅជ្រះក្រោយបានបញ្ចប់ការសិក្សាមុខជំនាញសេដ្ឋកិច្ចអន្តរជាតិនិងវិទ្យាសាស្ត្រក្នុងទឹកដីសហរដ្ឋអាមេរិករួចបានស្រោចត្រឡប់មកកាន់មាតុភូមិវិញមុនពេលប្រកាសតែងតាំងលោកជំទាវចោមនិមលជារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មកាលពីឆ្នាំ2023ពេលប្រមុខដឹកនាំរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីលោកស្រីកាលនោះមានតួនាទីជារដ្ឋលេខាធិការនៃក្រសួងពាណិជ្ជកម្មព្រមទាំងមានភារកិច្ចទទួលបន្ទុកវិទ្យាស្ថានបណ្ដុះបណ្ដាលពាណិជ្ជកម្មនិងស្រាវជ្រាវមិនតែប៉ុណ្ណោះលោកស្រីក៏មានតួនាទីជាសមាជិកគណៈអចិន្ត្រៃយ៍គណៈកម្មាធិការកណ្ដាលសហព័ន្ធយុវជនកម្ពុជាមុនពេលដែលត្រូវបានរាជរដ្ឋាភិបាលប្រកាសតែងតាំងតំណែងជារដ្ឋមន្ត្រីនៃក្រសួងពាណិជ្ជកម្មក្នុងនេតកាលទី7ឆ្នាំ2023ក្រោមការដឹកនាំរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនេះលោកជំទាវចោមនិមលជារដ្ឋលេខាធិការនៃក្រសួងពាណិជ្ជកម្មជិត20ឆ្នាំមកហើយជាមួយការដឹកនាំដ៏ល្អក្នុងនាមជានារីវ័យក្មេងមួយរូបក្នុងជួររាជរដ្ឋាភិបាលព្រមទាំងទទួលបន្ទុកវិទ្យាស្ថានបណ្ដុះបណ្ដាលពាណិជ្ជកម្មនិងស្រាវជ្រាវក្រៅពីការងារស្នូលនេះលោកជំទាវក៏ត្រូវបានគេដឹងថាមានតួនាទីជាសមាជិកគណៈអចិន្ត្រៃយ៍គណៈកម្មាធិការកណ្ដាលសហភាពសហព័ន្ធយុវជនកម្ពុជាហើយក៏ជាបេក្ខជនពេញសិទ្ធិលេខរៀងទី5នៃបញ្ជីបេក្ខជនតំណាងរាស្ត្រនៃគណៈបក្សប្រជាជនកម្ពុជាមណ្ឌលកំពតសូមជម្រាបបន្ថែមថាលោកជំទាវចោមនិមលរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានរៀបការក្នុងឆ្នាំ2002ដោយមានចំណងដៃកូនស្រី3នាក់ជាមួយស្វាមីជាអគ្គនាយករងនៃអគ្គនាយកដ្ឋាននយោបាយនិងកិច្ចការបរទេសនិងក៏ជានាយកនៃនាយកដ្ឋានទំនាក់ទំនងអន្តរជាតិនៃក្រសួងការពារជាតិឧត្តមសេនីយ៍ឯកផាតវិបុលសុភ័ក្រដែលត្រូវបានគេស្គាល់ថាជាកូនប្រុសបង្កើតរបស់ឯកឧត្តមនាយឧត្តមសេនីយ៍នាងផាតរដ្ឋលេខាធិការប្រចាំការនៃក្រសួងការពារជាតិ។